Well, these are tenses that we have learned from Unit 1 to Unit 6. So let's have a look on number 1 with present simple. Present simple used to talk about things that happen always or usually. And present continuous talk about things that are happening now or in the near future. For past simple, finish action in the past. Past continuous action that were in progress at a past time. Be going to plus infinitive to talk about future plans. Want or will talk about predict. Be going to also talk about prediction when we know or can see what's going to happen. And for will and want plus infinitive, talk about prediction, talk about instant decision, talk about offer, and talk about promise. For present perfect, used to talk about reason, finish action, and we don't say when, and talk about past experiences. អូខេអញ្ចឹងខ្ញុំបញ្យល់លោកអ្នកឲ្យយល់ជាភាសាខ្មែរហើយគីឡូមិត្តភ័ក្ដិយើងខ្លះក៏អត់ទាន់បានយល់ណាអត់ទាន់បានយល់ខ្ញុំបញ្យល់ភាសាទៀតសូមតាមដានមកខ្ញុំណាពេលលោកអ្នកនិយាយអំពី present simple គឺយើងចង់សំដៅទៅលើអ្វីក៏ដោយដែលយើងធ្វើនៅក្នុងបច្ចុប្បន្នកាលជាទូទៅវាសំដៅទៅលើអ្វីដែលយើងធ្វើជាញឹកញាប់ហើយហ្នឹងគឺតាក់ទងជាមួយនឹង present simple ហើយហ្នឹងយើងមិនពិបាកទេណាដែលឡែចំពោះ present continuous នេះគឺយើងប្រើដើម្បីបញ្ជាក់អំពីអ្វីដែលវាកំពុងតែកើតឡើងឥឡូវនេះដូចជាឧទាហរណ៍ខ្ញុំកំពុងតែបរៀនលោកអ្នកអញ្ចឹងអាហ្នឹងលោកអ្នកប្រើទម្រង់ present continuous ទៅហើយបើសិនលោកអ្នកបានរៀបចំផែនការថានឹងធ្វើអ្វីមួយបានគ្រោងទុកជាក់លាក់ហើយមានផែនការហើយលោកអ្នកក៏អាចប្រើ present continuous ហ្នឹងបានដែរអញ្ចឹងមិនអាចប្រើបានពីរលក្ខខណ្ឌហ្នឹងដែលឡែចំពោះ past simple ហត់តែសួរជាងគេហើយ past simple គឺប្រើបានចំពោះទម្រង់អ្វីដែលយើងបានធ្វើរួចរាល់ហើយនៅក្នុងអតីតកាលហើយមានពេលវេលាជាក់លាក់តែម្ដងគឺច្បាស់តែម្ដងអាហ្នឹងគឺ past simple ដែលឡែចំពោះ past continuous គឺបច្ចុប្បន្នអតីតកាលកំពុងតែបន្តគេប្រើវាសម្រាប់បង្ហាញអំពីសកម្មភាពដែលវាកំពុងតែមានសកម្មភាពនៅក្នុងពេលអតីតកាលនិងកំឡុងពេលណាមួយនោះណាក្នុងអតីតកាលដែលឡែចំពោះ be going to បូកជាមួយនឹង verb វាវិញគឺគេប្រើប្រាស់វាដើម្បីបង្ហាញអំពីអ្វីដែលយើងមានផែនការនឹងធ្វើណានៅពេលអនាគតហើយក្នុងនោះផងដែរ be going to នោះក៏អាចនិយាយតាក់ទងជាមួយនឹងការសន្និដ្ឋានការប៉ាន់ប្រមាណមើលដោយភ្ជាប់ជាមួយនឹងភស្តុតាងដែលយើងបានឃើញហ្នឹងប្រើ be going to ចោះចំពោះ will ឬក៏ want បូកជាមួយនឹង infinitive នេះអាចបែងចែកទៅជាចំណុច4ផ្សេងគ្នាដែលយើងអាចយកមកប្រើបានទី1តាក់ទងជាមួយនឹង prediction គឺការទស្សន៍ទាយអត់មានភស្តុតាងទេណាហើយនឹង instant decision គឺការសម្រេចចិត្តភ្លាមដោយមិនបានគ្រោងទុកទី3តាក់ទងជាមួយនឹងការផ្ដល់អ្វីឲ្យគេនិងទី4តាក់ទងជាមួយនឹងការសន្យាអញ្ចឹងគេប្រើ will ទៅដោយឡែកចំពោះ present perfect នេះវិញវាត្រូវបានគេប្រើប្រាស់បង្ហាញអ្វីគឺតាក់ទងជាមួយនឹងសកម្មភាពដែលលោកអ្នកទើបតែបញ្ចប់ថ្មីឧទាហរណ៍តែលោកអ្នកទើបញ៉ាំបាយហើយលោកអ្នកទើបតែងូតទឹកហើយថ្មីហ្នឹងណាវាកើតមុនអតីតកាលហ្នឹងកើតមុនបច្ចុប្បន្នកាលហ្នឹងលោកអ្នកប្រើវាជាទម្រង់ present perfect ទៅដែលឡែកចំពោះតាក់ទងជាមួយនឹងបទពិសោធន៍ដែលលោកអ្នកធ្លាប់បានធ្វើកាលពីអតីតកាលបានធ្វើអីមកអញ្ចឹងជាបទពិសោធន៍ដែលយើងធ្លាប់បានទៅឧទាហរណ៍ថាខ្ញុំធ្លាប់បានទៅកោះអូគីណាវ៉ាខ្ញុំធ្លាប់បានទៅកោះត្រល់ខ្ញុំធ្លាប់បានទៅឡាវអញ្ចឹងទៅជាបទពិសោធន៍របស់ខ្ញុំអាហ្នឹងខ្ញុំនិយាយប្រាប់គឺអាចប្រើបាននៅក្នុងទម្រង់ present perfect បានដែរអញ្ចឹងនេះវាជារូបមន្តមួយដែលលោកអ្នកត្រូវតែចាំអំពីរបៀបប្រើប្រាស់របស់វាដែលឡែកចំពោះរបៀប formula វិញខ្ញុំឲ្យលោកអ្នកស្វែងយល់លោកណៃបន្ថែមទៅដោយសារតែយើងធ្លាប់រៀនហើយមិនជាពិបាកទេសំខាន់ត្រូវឲ្យយល់អំពី concept ណាយល់អំពីរបៀបនៃការប្រើប្រាស់របស់វាដែលជារឿងសំខាន់ឥឡូវខ្ញុំមកបន្តទៅលំហាត់ទេដោយសារតែយើងមានពេលតែ5នាទីទេអញ្ចឹងខ្ញុំទុកពេលឲ្យលោកអ្នកជំរិញខ្ញុំមួយតើលោកអ្នកអត់ច្បាស់ចំណុចណានៅក្នុងចំណោមទម្រង់វេយ្យាករណ៍ទាំងអស់ហ្នឹងខ្ញុំបញ្យល់ឡើងវិញភាសាទៀតជាឧទាហរណ៍ជាក់ស្ដែងឲ្យបន្ថែមទៀតតោះបញ្ញាសួរបញ្ញាក៏បានណាក៏បានដែរមិនទាន់ច្បាស់បញ្ញាសួរ
xuống tranh phong Dùng không ai sẽ nói xua má đó cơ. chờ hả thầy khang coi cái đó kia sao đặt bây giờ prơi cho bên chờ ឡងទៀតញ៉ាំ đặt ស្ដាប់ lên chưa chờ lên chưa like use ហ្នឹងជាហ្នឹងហើយ use ហ្នឹងគឺជាកន្លែងដែលគេបញ្យល់យើងឲ្យយើងប្រើប្រាស់វាហ្នឹងហើយត្រូវឲ្យ use ហ្នឹងឧទាហរណ៍ថា present simple គេប្រើយ៉ាងម៉េច present simple គឺនិយាយអំពីสิ่งរឿងរ៉ាវដែលបាន happen កើតឡើង always តែតែកើតឡើងឬក៏ usually ជាធម្មតាវាតែតែកើតឡើងឬក៏ជាទូទៅឧទាហរណ៍ថាបញ្ញាងើបម៉ោងប្រហែលបញ្ញាទៅញ៉ាំបាយម៉ោងប្រហែលបញ្ញាចូលគេងម៉ោងប្រហែលដែលយើងធ្វើជាប្រចាំមកដែរតែណាហ្នឹងយើងប្រើបច្ចុប្បន្នកាលធម្មតា ok chờ nhập sen tiết miên ấy đi cóច្បាស់អស់ហើយ ច្បាស់ណាទេមកឲ្យឡើង6កាល6មកមកពេល6 នៅទៀតគាត់អស់ទេឬច្រើនទៀតនៅ past perfect ទៀត future perfect ទៀត ច្រឡំគ្នានៅពេលប្រើប្រាស់ក្នុងការនិយាយលោកគ្រូ កុំខ្វល់រឿងនិយាយកុំខ្វល់រឿងនិយាយនិយាយឲ្យតែយល់គ្នាទៅបានហើយកុំមកខ្វល់រឿងនិយាយលើកលែងតែនិយាយនៅក្នុងកម្មវិធីធំធំប្រជុំធំធំគេប្រឡងយកបន្ទុកឲ្យចាំភ័យឬក៏ធ្វើគ្រូឲ្យនិយាយកុំឲ្យខុសពេកមិនថាមិនខុសទេខុសតែវាមិនឲ្យខុសពេកអាហ្នឹងអូខេតែបើថាយល់គ្នាយល់សិនទៅជួនកាលយើងអត់ reflect តន់ណាយើងអត់ reflect តន់ដោយសារតែយើងអត់សូវបានប្រើប្រាស់វាឲ្យចំអញ្ចឹងរៀនប្រើវាឲ្យចំទៅដល់ពេលយើងនិយាយទម្លាប់ទាញវាឲ្យត្រូវទៅ program ក្នុងពេលតែមួយសាហាវជាងសិនឧខំ ណាចុះហ្នឹងមិនគេអាជីពជាគ្រូរៀនត្រូវតែចេះទាំងអស់ហ្នឹង អត់ទេខ្ញុំចង់និយាយថានោះ device ហ្នឹងវាជាវាមកprogram ក្នុងពេលតែមួយអញ្ចឹងណាខ្ញុំហាត់ អាហ្នឹងត្រូវឲ្យពួកយើងកូនសិស្សគ្រូត្រូវតែចេះប្រហែលគ្រូហ្នឹងត្រូវ review អញ្ចឹងហើយ revise គេមានមេរៀនរបស់គេគេមានកម្រិតរបស់គេលំដាប់របស់គេបដិញ្ញយើង chờ bây giờ present perfect đang tiền gì chả present perfect ឧទាហរណ៍ថាអ្វីដែលទើបតែបានបញ្ចប់ថ្មីហ្នឹងឧទាហរណ៍ថាបញ្ញាទើបតែបានសួរខ្ញុំហើយចោះណាតាមសួរមិញហ្នឹងគេតាមសួរឥឡូវជប់សួរអញ្ចឹងមានថាខ្ញុំបាននិយាយថាបញ្ញា has just asked the teacher ចេះខ្ញុំប្រើតម្រង present perfect បញ្ញាទើបតែបានសួរលោកគ្រូសួរពេលណាអត់ដឹងទេតែបានសួរទំសួរមិនហ្នឹងអាហ្នឹងយើងប្រើតម្រង present perfect ទៅណាបញ្ញា has just asked the teacher ហើយមួយទៀតយើងអាចប្រើវាតាក់ទងជាមួយនឹងបទពិសោធន៍ឧទាហរណ៍ថាបញ្ញាធ្លាប់ទៅលេងនៅឡាវចោះអញ្ចឹងបញ្ញានិយាយបានខ្ញុំនិយាយlạiហ្នឹងមកពិបាកយល់អូនមកថាខ្ញុំធ្លាប់ទៅឡាវខ្ញុំអាចនិយាយបានថា I have ever been to Lao អញ្ចឹងខ្ញុំធ្លាប់ទៅប្រទេសឡាវអញ្ចឹងវាជាបទពិសោធន៍ណានិយាយតាក់ទងបទពិសោធន៍ដែលយើងធ្លាប់បានធ្វើអ្វីមួយនៅក្នុងអតីតកាលអញ្ចឹងខ្ញុំធ្លាប់បានទៅឡាវវាជាបទពិសោធន៍របស់ខ្ញុំអញ្ចឹងជាប្រើទម្រង់ពេលហ្នឹងពីរហ្នឹងជាប្រើទម្រង់ present perfect ហ្នឹងមួយតាក់ទងជាមួយអ្វីទើបកើតឡើងថ្មីហ្នឹងសើមហ្នឹងហើយនឹងមួយតាក់ទងជាមួយនឹងបទពិសោធន៍អានឹងដល់ប្រើទម្រង់ present chờ perfect bây giờ vậy pi crop từ lé biết sẽ điện đừng past simple này វាស្តៀងជាមួយនឹង past simple ជាការពិតប៉ុន្តែខ្ញុំឧទាហរណ៍មើលមួយ I went to Lao last year អ្វីដែលខុសនេះគឺតាក់ទងជាមួយនឹងពាក្យកន្លឹះគឺ last year នៅពេលណាដែលបងអូនប្រើជាមួយនឹង time expression ជាក់លាក់អញ្ចឹងណាអាហ្នឹងគឺយើងប្រើជាមួយនឹង past simple ណាគឺ when ប្រើជាមួយ past simple ប៉ុន្តែដោយឡែកចំពោះអាងក្រោមនេះវិញជា present perfect និយាយពីបទពិសោធន៍នេះវិញឬក៏ past លើឬមួយក៏ទើបកើតឡើងថ្មីហ្នឹងវាអត់មានពាក្យបញ្ជាក់ពេលវេលាជាក់លាក់ទេឃើញទេអត់មានពេលវេលាជាក់លាក់ទេគេអត់មានបញ្ជាក់ទេខុសគ្នាប៉ុណ្្នឹងឯង